បាទអញ្ចឹងសូមស្វាគមន៍ទៅកាន់បងប្អូនក្មួយៗសិស្សានុសិស្សទាំងអស់បាទឥឡូវតោះបងប្អូនក្មួយៗមកមើលការគូសថិចនៅលើសិលឹកកិច្ចការរបស់យើងបាទនេះគឺជាលំហាត់ទី1ហើយដែលលោកគ្រូបង្ហាញទៅកាន់បងប្អូនក្មួយៗសិស្សានុសិស្សអំពីរបៀបនៃការគូសថិចបាទអញ្ចឹងនៅក្នុងសំណួរនេះគឺបាទនៅក្នុងលំហាត់នេះតើ coordinate ចំណុចណាដែលជាចំណោយត្រឹមជាចំណោយនៃសមីការy ក្រិចស្មើ 2x + 4 បាទអញ្ចឹងមានប្រអប់4 កខគហើយនឹងខបាទប្រអប់កខគហើយនឹងខនេះគឺជាប្រអប់ដែលមានចម្លើយខុសៗគ្នាបាទអញ្ចឹងនៅក្នុងចម្លើយទាំង4នេះគឺមានចម្លើយមួយដែលត្រឹមត្រូវបាទចម្លើយការឆ្លើយនៅប្រអប់3ទៀតគឺជាចម្លើយខុសបាទអញ្ចឹងសួរថាតើមួយណាជាចម្លើយដែលត្រឹមត្រូវបាទអញ្ចឹងលោកគ្រូធ្វើការឲ្យតារាងតម្លៃលេខសិនបាទអញ្ចឹងឲ្យតារាងតម្លៃលេខហើយបន្ទាប់មកទៀតគឺលោកគ្រូគូបន្ទាត់នៅក្នុងប្លង់គូអរដានីបាទអញ្ចឹងតោះក្មួយៗមកមើលការឲ្យតម្លៃលេខទៅលើសមីការរបស់យើងបាទសមីការបន្ទាត់អ៊ីការ៉េស្មើ 2x + 4 នេះសិនបាទអញ្ចឹងក្មួយៗមកមើលកន្លែងនេះសិនបាទនេះគឺជាសមីការនៃបន្ទាត់របស់យើងគឺអ៊ីការ៉េស្មើ 2x + 4 អញ្ចឹងលោកគ្រូដាក់តារាងតម្លៃលេខបាទអញ្ចឹងមើលតារាងតម្លៃលេខសិនបាទនេះគឺជាតារាងតម្លៃលេខបាទអញ្ចឹងលោកគ្រូដាក់កន្លែងនេះគឺ x ហើយកន្លែងនេះគឺសម្គាល់ y អញ្ចឹងលោកគ្រូបញ្ជាក់បន្តិចបាទអញ្ចឹងនៅលើនេះគឺជួរខាងលើទាំងអស់នេះគឺជាតម្លៃ x ហើយជួរខាងក្រោមនេះគឺជាតម្លៃ y បាទអញ្ចឹងតម្លៃទី1នៅពេលដែលលោកគ្រូឲ្យ x ស្មើ0មុនគេបាទ x ស្មើ0តើ y ស្មើប៉ុន្មាន x ស្មើ0អញ្ចឹងបានន័យថាក្មួយយក0មកជួរកន្លែង x នេះមកក្មួយយក0មកជួរកន្លែង x នេះគឺបាន0 0 * 2គឺបាន0បាទ0យុទ្ធគុណនឹង2បាន0អញ្ចឹងបើ0ហើយអញ្ចឹងបានន័យថា y ក្រិចយើងគឺស្មើ4តែម្ដងអញ្ចឹងកន្លែងនេះគឺយើងបាន y ក្រិចយើងគឺស្មើ4បាទអញ្ចឹងលក្ខខណ្ឌទី1បាទលក្ខខណ្ឌទី1គឺក្មួយឲ្យ x ស្មើ0យើងទាញរក y ក្រិចដល់ពេលលក្ខខណ្ឌទី2គឺក្មួយឲ្យ y ក្រិចស្មើ0ម្ដងក្មួយឲ្យ y ក្រិចស្មើ0អញ្ចឹងក្មួយទាញយក x បាទអញ្ចឹងត្រង់ y ក្រិចស្មើ0នៅពេលដែល y ក្រិចស្មើ0បាទអញ្ចឹងយក0មកជួសកន្លែង y នេះមកគឺបាន0 0យើងបោះ 2x នេះមកខាងមុខនេះគឺបានដក 2x នៅពេលដែលដក 2x បាទអញ្ចឹងយើងទាញយក x បាទ x គឺយក4ចែកជាមួយដក2គឺស្មើដក2បាទនេះគឺ x យើងគឺស្មើដក2ត្រង់ចំណុចនេះហើយដែលយើងបញ្ជាក់ថានៅពេលដែល x ស្មើ0 y 4 y ស្មើ0 x យើងគឺស្មើដក2បាទអញ្ចឹងកន្លែងនេះគឺយើងបានតារាងតម្លៃលេខនេះ1បន្តមកទៀតតោះក្មួយៗមកមើលការគូសនៅក្នុងប្លង់នេះសិនលោកគ្រូគូសឲ្យក្មួយៗមើលកន្លែងនេះសិនបាទនេះបាទមកកន្លែងនេះគឺ x របស់យើងគឺស្មើដក2ហើយ y ទៅខាងលើគឺ4បាទអញ្ចឹង y 4យើងគូសឡើងលើបាទបាទនេះចំណុច4នៅលើនេះបាទនេះចំណុច4គឺនៅខាងលើចាលោកគ្រូដាក់4នៅកន្លែងនេះចុះបាទនេះ4នេះចំណុចនេះគឺ4បាទអញ្ចឹងបន្តមកទៀតគឺក្មួយគូសបន្តកាត់កន្លែងនេះមកបាទនេះគូសបន្តកាត់កន្លែងនេះបាទនេះក្មួយនេះឃើញទេគឺនៅត្រង់ x ស្មើដក2 y របស់យើងគឺស្មើ4បាទអញ្ចឹងមានន័យថា x ស្មើ 2 y ស្មើ4បាទអញ្ចឹងមានន័យថាចម្លើយនៅលើបន្ទាត់នេះទាំងអស់បាទគ្រប់ចំណុចដែលនៅលើបន្ទាត់គឺសុទ្ធតែជាចម្លើយទាំងអស់បាទមានន័យថាគ្រប់បាទ coordinate នៃចំណុចបាទនៅលើបន្ទាត់នេះគឺសុទ្ធតែជាចម្លើយទាំងអស់ឲ្យតែនៅលើបន្ទាត់នេះបាទអញ្ចឹងក្មួយសម្លឹងមកមើលប្រអប់ថិចរបស់យើងកគឺ x ស្មើ-2 y = 0បាទអញ្ចឹង x ស្មើ-2 y = 0គឺមិនត្រឹមត្រូវទេខបាទ x0 y4 បាទ x0 y4 បាទក៏មិនត្រឹមត្រូវដែរបាទគ x1
អ៊ីក្រិច2ក៏មិនត្រឹមត្រូវទៀតបាទនេះចម្លើយដែលត្រឹមត្រូវគឺខោកោអដនេនៃគ្រប់ចំណុចលើបន្ទាត់បាទគ្រប់ចំណុចនៅលើបន្ទាត់នេះនៅលើបន្ទាត់នេះសតតាជាចម្លើយទាំងអស់អញ្ចឹងក្មួយៗថិចយកបាទប្រអប់ខោនេះបាទក្មួយថិចយកប្រអប់ខោនេះមកប្រអប់ខោនេះគឺជាប្រអប់ដែលជាចម្លើយត្រឹមត្រូវបាទអញ្ចឹងលំហាត់នេះគឺលោកគ្រូធ្វើការបង្ហាញទៅកាន់បងប្អូនក្មួយៗតែប៉ុណ្្នឹងទេបាទអញ្ចឹងចំពោះបងប្អូនក្មួយៗដែលមិនយល់បាទអញ្ចឹងឬក៏មិនច្បាស់ក្មួយៗសូមខមមិនប្រាប់លោកគ្រូនៅខាងក្រោមវីដេអូនេះផងបាទអញ្ចឹងជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលា